ការចង់ដឹងចង់ឃើញនៃជីវិតអ្នកដទៃព្រមទាំងរឿងផ្លែផ្លែជាច្រើនធ្វើឲ្យខ្ញុំមានចិត្តចង់សើបបន្តទៀតនេះហៅសើបហ៎មិនមែនហៅថាមួយទៀតនោះនោះអញមើលនោះតើក្នុងនោះកំពុងតែមានរឿងអ្វីកើតឡើងទៅធ្វើឲ្យមនុស្សម្នាគិតផ្សេងផ្សេងគ្នាពេលនេះខួរក្បាលខ្ញុំកំពុងតែគិតពេលដែលខ្ញុំកាន់ជក់គេណាគឺអាចនឹងរៀបរាប់រឿងភ្លាមៗព្រោះថាសមត្ថភាពខ្ញុំអាចនឹងថៃរឿងបានណាអ្នកសរសេររឿងខុសទៅជាការពិតវាគ្រាន់តែជាការបដិសេធតាមអារម្មណ៍របស់ខ្លួនឯងបាទមនុស្សទឹកដៃគឺអន់ណាពេលនេះគឺមនុស្សជឿលែងជឿនៅរឿងពិតត្រង់ធ្វើនៅអ្វីតែម្ដងពួកគេជឿតែរឿងអ្វីដែលខ្ញុំផ្អើលរួចហើយគឺជាមន្តស្នេហ៍របស់អ្នកសិល្បៈនោះអីដូច្នេះខ្ញុំប្រាប់ជឿណាតទៅពេលដែលខ្ញុំកំពុងតែសាងស្នាដៃគឺកុំមករូបខាងខ្ញុំត្រូវតែសរសេរអញ្ចឹងហើយត្រូវហើយប៉ុន្មានហើយប្រកាសជឿអញ្ចឹងសរសេររួចចាំខ្ញុំប្រាប់ឲ្យចុះគេនិយាយពីអីហ្នឹងគេមិនចង់ឲ្យយើងរំខានគេនោះទេអូខ្ញុំថាបើយើងតែឆ្ងាយល្អជាងចាំគេហេនៅទីនេះគេល្អហើយសម្រាប់បែបនេះចុះណានេះមើលទៅមើលទៅហើយយល់នេះជារបស់អ្វីទៅយកឈាមរបស់ខ្ញុំប្រយ័ត្នផងណាខ្ញុំចូលមកលោកនាយកគួរទេអញ្ជើញមនុស្សម្នាក់នេះតាមនឹងជាប់រហូតនិយាយឲ្យត្រូវគឺចាំការពីនាងតាត្រូវទីលោកធ្វើអ្វីគេមិនបានធ្វើអ្វីគ្រាន់តែត្រូវសិនដំបើខ្ញុំចាំមិនខុសទីគេគឺជាអាចារ្យរបស់សំណាក់អន្តរវិញ្ញាណចំណែកនាងគឺជាមនុស្សរបស់សំណាក់អន្តរវិញ្ញាណត្រូវហើយយ៉ាងម៉េចសំណាក់អន្តរវិញ្ញាណគឺពេញចិត្តនឹងសាលារបស់ខ្ញុំតាមមែនទីមិនតាក់ទងនឹងសំណាក់អន្តរវិញ្ញាណវាជារឿងតតខ្លួនរបស់ខ្ញុំអូហូស្មានមិនដល់ថាសិស្សរបស់សំណាក់អន្តរវិញ្ញាណគឺចង់ចូលរៀនសោះណោះខ្ញុំចាំបានថាលោកនិយាយថាសាលាស៊ើលេខឃើគឺបាក់ស្វាគមន៍គ្រប់គ្នាសំណាក់អន្តរវិញ្ញាណគឺជាករណីពិសេសម្ចាស់ក្រុមសួរធូនឹងបាត់ទ្វារសាលារបស់លោកខ្ញុំជួយលោកបានគម្រាមខ្ញុំតើមែនទេយល់ច្រឡំហើយមិនមែនជាការគម្រាមតែជាការជួយនេះគឺជាលក្ខខណ្ឌនៃការចូលរៀនរបស់នាងខ្ញុំគ្រាន់តែបានស្ដាប់មិនទុកថាជាសិស្សរបស់សិលាខាទេមិនធ្វើឲ្យលោកពិបាកទេអង្គុយស្ដាប់ត្រូវហើយម្យ៉ាងទៀតការអង្គុយស្ដាប់ខ្ញុំនឹងបន្ថែមឲ្យលោកមកភាកទៀតខ្ញុំដឹងថាស្ថានភាពសាលារបស់លោកកំពុងតែលំបាកហើយអមសម្រាប់តងវិញ្ញាណមានគ្រូសិលនឹងធនធានច្រើនយ៉ាងនេះទឹកដីតូចប៉ុន្តែណែណែប្រតៃមួយប៉ៃតៃមួយប៉ៃតេតងអីនឹងគេទៅពេលនេះមិនតេតងតែតតែមិនប្រកាសនោះទេហាមប្រោតនៈសំណាក់អន្តរវិញ្ញាណមកអូទាញសិលរបស់ខ្ញុំចាំស្បថាខ្ញុំមិនធ្វើបានត្រឹមឲ្យស្ដាប់តែមិនបង្រៀននាងទីអរគុណលោកនាយកហាមឲ្យគេចូលមកតំបន់របស់សាលាខ្ញុំទៀតគ្រប់យ៉ាងស្ដាប់តាមលោកនាយកទុកចិត្តចាស់នៅសាលាមានសុវត្ថិភាពហើយលោកនាយកជាអ្នកការពារខ្ញុំខ្ញុំនៅក្រុងសុធូមានបញ្ហាអីមករកខ្ញុំណាជាអាចារ្យបន្តស្ដាប់បង្គាប់នាងដល់ឋាននេះហេអ
្រុសម្នាក់នោះចេញមកពីណានោះគឺជាគាត់ឯស្គាល់គេអឺគាត់គឺសុបិនថៅជាអាចារ្យនៅសំណាក់អន្តរវិញ្ញាណគាត់គឺធ្លាប់ជួយខ្ញុំដាស់វិញ្ញាណសើសំណាក់អន្តរវិញ្ញាណស្មុកស្មាញ់ដល់ហើយសាច់រឿងតើបើយ៉ាងម៉េចប្រាំតិញហ៎ចាំម៉េចអូអឺនេះមែនទេហ្នឹងហើយហ្នឹងហើយខ្ញុំសរសេរដល់ផ្ទាល់គឺបំណងប្រាថ្នាធំបំផុតរបស់ខ្ញុំថតទៅខ្ញុំនឹងខ្លាចទៅជាអ្នកសម្ដែងដ៏ល្បីឈ្មោះសម្ដែងតាមសាច់រឿងដែលខ្ញុំសរសេរដល់ខ្លួនឯងហើយខ្ញុំនឹងផ្សព្វផ្សាយសិល្បៈខ្ញុំដល់ទឹកដីទូលោកហើយបើថ្ងៃនោះមកដល់ហើយទោះស្លាប់នឹងក៏មានន័យដែរសូមទូផងសូមសួរបន្តិចហើយលោកគឺជាគ្រូវិញ្ញាណដែរមែនទេអូគឺត្រូវហើយប៉ុន្តែខ្ញុំមានវិញ្ញាណសិលមិនមែនមានន័យថាខ្ញុំគឺត្រូវធ្វើជាគ្រូវិញ្ញាណទេពួកឯងគឺគិតទេថាក្តីសម័យរបស់ខ្ញុំបានន័យថាយ៉ាងម៉េចគឺសិល្បៈណាក្តីសម័យខ្ញុំគឺសិល្បៈណាសុំទៅផងពួកខ្ញុំពិតជាមិនយល់ពីសិល្បៈនោះទេអត់គឺមិនអីទេមនុស្សម្នាក់ម្នាក់គឺមានសិទ្ធិស្មើគ្នាហើយគេថារឿងខ្ញុំសរសេរថាបើយ៉ាងម៉េចល្អមើលទេគួរចាំមើលទេល្អល្អលំអិតបន្តិចមើលចង់និយាយអ្វីគាត់និយាយមកបានណាមិនអីទេការពិតទៅការសរសេរសាច់រឿងបានល្អប៉ុន្តែជន់ល្មើសនៅក្នុងរឿងនេះដូចជាប្លែកធ្វើអាក្រក់គ្មានហេតុផលហើយគឺខ្ញុំចេះតែនិយាយទៅអូយគឺល្អណាស់ចំណុចខ្សោយនៃការសរសេររបស់ខ្ញុំគឺគ្មានហេតុផលរបស់ទួចិត្តអាក្រក់ស្មានមិនដល់ថាឯងគឺអាចមើលដឹងពូកែណាស់ខាងសានគឺជាអ្នកជំនាញតែម្ដងខ្ញុំនិយាយតែនិយាយនោះទេអូយបើចឹងរឹតតែពូកែប្រផ្នូលគឺជាញាណនៃជីវិតរបស់អ្នកសិល្បៈណាហើយពួកយើងគឺនិយាយអំពីការកែសាច់រឿងទួចិត្តអាក្រក់តើល្អដែរទេអូពួកយើងត្រូវទៅរកក្រុងសុធូអើទៅខ្ញុំគឺជាអ្នកនាំផ្លូវទៅដល់ណានិយាយគ្នាទៅអីសេអ៊ូឯថាសាច់រឿងរបស់ខ្ញុំថាមានចំណាញ់ដែរទេអូកំផ្លែងកំផ្លែងចុះពេលតែការសាច់រឿងឯងមើលហើយទៅនៅខ្ញុំគិតជួលបានតែប៉ុណ្្នឹងទេតាមធម្មតាអ្នកដែលនាំសើមកនឹងមកចាំដំណឹងនៅទីនេះប៉ុន្តែហេតុអីបាត់ទ្វារគឺលោកនាយកឡាន់ទ័រគឺជាអ្នកបើករោងទៀមហើយនឹងកន្លែងនេះហើយដំបូងគឺថារកប្រាក់ដើម្បីបើកសាលាស៊ឺឡៃខចុងក្រោយគឺគ្មាននរណាគេសម្រាប់ដូច្នេះរាល់ឆ្នាំនៅខ្លាយទៅជាកន្លែងសាលាបងសិនគឺបើកតែម្ដងរួចហេតុបានជាសាលាយើងក្រដល់ឆ្នាំនេះចាំខ្ញុំនិយាយប្រាប់ណាការប៉ិននៅក្នុងសួរធัวគឺសំណាក់ធំទាំងប្រពីព្រមទាំងអ្នកមានអត្តពលគឺសុទ្ធតែផ្ដាល់ប្រាក់ឧបត្ថម្ភប៉ុន្តែចុងក្រោយគឺត្រូវបដិសេធទាំងអស់ហេតុអីទេពេលនោះលោកនាយកប្រាប់ថាសាលាស៊ឺឡៃខខ្ញុំមិនព្រមទទួលនឹងការឧបត្ថម្ភពីអ្នកដទៃគឺបែបនេះឯងណានៅខ្លាយទៅជាសាលាដែលស្ថិតក្រោមអំណាចរបស់អ្នកដែលមានឥទ្ធិពលខ្ញុំត្រូវទទួលខុសត្រូវលើសិស្សរបស់ខ្ញុំម្យ៉ាងទៀតសិស្សរបស់ខ្ញុំគឺមិនចង់ឲ្យអ្នកដទៃគេមកគ្រប់គ្រងសមត្ថភាពពួកគេទេមុនពេលដឹងថាខ្លួនឯងគេត្រូវការអ្វីស្រាប់តែត្រូវអ្នកដទៃគេកំណត់ផ្លូវឲ្យដើរទោះថាគេជាអំពើដែលគ្មានទំនួលខុសត្រូវអាយុលេអូអូអូតើនៅឆ្ងល់ទៀតដែរទេហ៎សុំអនុទេអនុទេអើឡោះហើយចឹងឡោះហើយខ្ញុំជួយចិត្តធ្វើជាម្ចាស់ការខ្លួនឯងខ្ញុំគិតហើយថានឹងដើរលើផ្លូវខ្លួនឯងខ្ញុំនឹងធ្វើការសម្ដែងខ្ញុំនឹងថែរឿងខ្ញុំនឹងបង្កើតសិល្បៈអូនៅពេលដែលលោកនាយកដឹងពីកំណត់របស់លោកលោកនាយកគឺមានការលើកទឹកចិត្តដែរទេអើពេលនោះគាត់និយាយថាបើមិនឆាប់បដូរក្តីសម័យទេនឹងយកសាច់រឿងខ្ញុំទៅដុតចោលទាំងអស់ឯងដាស់ទឿនខ្ញុំគឺចាំល្មមពេលដែលទៅវិញខ្ញុំប្រកាសជាសមសម្ដែងណាអរគុណហើយអរគុណអេ
លោកគ្រូធំលោកគ្រូធំប្រាប់ថាប្រឡងចូលសាលាបានហើយលោកគ្រូថាយ៉ាងម៉េចហើយនេះមិនសិនមិនពេលជូនពួកឯងមកនោះខ្ញុំបានឃើញមនុស្សរបស់សំណាក់អតងវិញ្ញាណចូលទៅទៀមទៀតហើយទីនេះជារោងទៀមមួយគួយរឿងមួយគេមកគឺព្រោះតែរឿងស្រុកនោះទីអត់មានដំណាមរឿងខ្ញុំទេអ្នកដំណោះសិតទៅចុះឈ្មោះធ្វើជាសិស្សបានចឹងល្អហើយបញ្ជាចាប់ខ្លួនគឺមិនទាន់លុបចោលទេប្រយ័ត្នខ្លួនផងណាជឿឡើងសួរសួរស្ដីលោកគឺជាគ្រូរបស់ທາງសានតាមនេះខ្ញុំជាសិស្សជាអូជាសិស្សរបស់ស៊ីឡៃខខ្ញុំឈ្មោះទៅអូអូត្រេមិនសមិញនៅក្នុងចំណោមសិស្សដែលមកឯងមានបានឃើញអ្នកណាដែលពាក់មួកដែរទេពាក់មួកគឺមានអ្នកដែលពាក់មួកគឺឈ្មោះថាហូលៀនណាឲ្យខ្ញុំប្រាប់អ្នកនាងម្នាក់នោះទៅចុះបើសិនជានាងធ្វើជាអ្នកសំដែងគឺសំទួឲ្យទួអាក្រក់ដែលមានរឿងស្មុគស្មាញបំផុតនោះឲ្យនៅមានលោកនាយកទៀតផងតាំងពីលោកនាយកកើតមកគឺថានៅលីវរហូតហើយតាមការគិតរបស់ខ្ញុំច្រើនឆ្នាំនេះគឺថាសតិបញ្ញាស្មារតីរបស់លោកនាយកខ្ញុំគឺថាស្មើនឹង0បន្តែលើកនេះគាត់និយាយជាមួយនឹងអ្នកនាងម្នាក់ថាពីអ្នកនៅក្នុងបន្ទប់យូហើយក្នុងនោះមានប្រុសផ្លែមុខទៀតផងគឺច្បាស់ជាមានបញ្ហាគឺសរុបឲ្យសល់គឺត្រឹម10ម៉ាត់អូគឺនាងនិយាយការសម្ងាត់ជាមួយនឹងលោកនាយក10ម៉ាត់ល្មម10ម៉ាត់ល្មមក៏ទៅ10ម៉ាត់10ម៉ាត់ម៉ាត់នេះអូលោកគ្រូធំយ៉ានេះមើលឈប់ខ្ញុំថារឿងដែលខ្ញុំសរសេរទាំងអស់នេះគួរតែប្រើពាក្យខ្លីៗមិនដូចជាអ្វីមិញនេះសរសេរការរៀបរាប់វែងនិយាយច្រើនអត់តែប្រយោជន៍ហើយទើបធ្វើឲ្យអ្នកអានគេធុញគេមើលគេធុញរឿងណានិយាយច្រើនគេធុញប៉ុន្តែអរគុណលោកគ្រូធំដែលព្រានបដៅខ្ញុំបន្តែងរឿងណាដែលនិយាយខ្លីៗហើយមានអត្តន័យបាទណាខ្ញុំថាលោកអ្នកណាគឺបានទៅរកនាយកសាលាគេគឺជាមនុស្សរបស់សំណាក់អន្តរវិញ្ញាណសាលាសឿខៃគឺមានតំណែងជាមួយសំណាក់អន្តរវិញ្ញាណស៊ីឡៃខឺរបស់ខ្ញុំមិនតាក់ទងជាមួយនឹងសំណាក់ធម្មវិញ្ញាណសុវណ្ណនៃសំណាក់អន្តរវិញ្ញាណកណ្ណេះជាមនុស្សដែលលោកគ្រូចង់ជួងងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Extai សេវាឈានមុខគេនៅកម្ពុជា